ព័ត៌មានអវកាសសម្រាប់ខែកក្កដានេះផ្ដោតលើប្រទេសឥណ្ឌាទីភ្នាក់ងារអវកាសឥណ្ឌាបានបាញ់បង្ហោះរ៉ុកកែតមួយកាលពីថ្ងៃសុក្រទី14ខែកក្កដាដែលបានបញ្ជូនយានអវកាសទៅកាន់គន្លងផែនដីនិងឆ្ពោះទៅកាន់ការចុះចតគ្រោងទុកនៅខែក្រោយនៅលើប៉ូលខាងត្បូងរបស់ព្រះច័ន្ទសមិទ្ធផលដែលបានធ្លាប់មានពីមុននេះនឹងនាំឲ្យឥណ្ឌាឈានទៅក្លាយជាមហាអំណាចមួយក្នុងវិស័យអវកាសវាជាភាពរុងរឿងសម្រាប់យើងទាំងអស់គ្នាវាជាភាពរុងរឿងសម្រាប់ប្រទេសឥណ្ឌាហើយយើងទាំងអស់គ្នាមានជោគវាសនាណាស់ដែលបានចូលរួមបង្កើតប្រវត្តិសាស្ត្រនេះខ្ញុំត្រូវអរគុណដល់អង្គការស្រាវជ្រាវអវកាសឥណ្ឌា ISRO ដែលបានធ្វើឲ្យប្រទេសឥណ្ឌាមានមោទនភាពរ៉ុកកែត LVM3 របស់អង្គការស្រាវជ្រាវអវកាសឥណ្ឌា ISRO ត្រូវបានបាញ់បង្ហោះចេញពីទីលានអវកាសដ៏សំខាន់របស់រដ្ឋ Andhra Pradesh នៅភាគខាងត្បូងប្រទេសកាលពីរសៀលថ្ងៃសុក្រទី14ខែកក្កដាដោយបន្សល់ទុកនៅផ្សាយហុយត្រលោមនិងភ្លើងឆាបឆេះប្រហែល16នាទីក្រោយមកក្រុមគ្រប់គ្រងបេសកកម្មរបស់អង្គការស្រាវជ្រាវអវកាសឥណ្ឌាបានប្រកាសថារ៉ុកកែត LVM3 បានទទួលជោគជ័យក្នុងការបញ្ជូនយានអវកាស Chandrayaan-3 ចូលទៅក្នុងគន្លងផែនដីដែលនឹងបង្វិលយាននេះតម្រង់ឆ្ពោះទៅចុះចតនៅឋានប្រច័ននៅខែក្រោយប្រសិនបើបេសកកម្មនេះជោគជ័យឥណ្ឌានឹងចូលរួមជាមួយក្រុមប្រទេសចំនួន3ផ្សេងទៀតដែលបានសម្រេចការចុះចតលើឋានប្រច័នរួមមានសហរដ្ឋអាមេរិកអតីតសហភាពសូវៀតនិងប្រទេសចិនយានអវកាស Chandrayaan-3 ក៏នឹងក្លាយជាយានអវកាសដំបូងគេដែលនឹងចុះចតនៅប៉ូលខាងត្បូងរបស់ប្រច័នដែលជាតំបន់ដែលទទួលបានចំណាប់អារម្មណ៍ពិសេសពីទីភ្នាក់ងារអវកាសនិងក្រុមហ៊ុនអវកាសឯកជននានាដោយសារនៅទីនោះមានវត្តមានទឹកកកដែលអាចទ្រទ្រង់ស្ថានីយអវកាសនាពេលអនាគតបានរ៉ុកកែតបានហោះចេញពីទីលានអវកាសដ៏សំខាន់របស់ប្រទេសឥណ្ឌានៅម៉ោង 2:35 នាទីរសៀលមនុស្សជាង 1,400,000 នាក់បានមើលការបាញ់បង្ហោះនេះបន្តផ្ទាល់នៅលើបណ្ដាញ YouTube របស់អង្គការស្រាវជ្រាវអវកាសឥណ្ឌាហើយមានអ្នកអបអរសាទរជាច្រើនសរសេរពាក្យស្លោកស្នេហាជាតិថាជ័យជំនះដល់ប្រទេសឥណ្ឌាយានអវកាស Chandrayaan-3 នឹងទៅដល់ឋានប្រច័នបន្ទាប់ពីការធ្វើដំណើរជាង40ថ្ងៃជាការប្រៀបធៀបយាន Apollo 11របស់ទីភ្នាក់ងារអវកាស NASA របស់សហរដ្ឋអាមេរិកបានទៅដល់ឋានប្រច័នក្នុងរយៈពេលត្រឹមតែ4ថ្ងៃប៉ុណ្ណោះពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA